កូនជ្រូកឈីឈីរស់នៅក្នុងគ្រួសារដ៏មានសុភមង្គលមួយម៉ែឈីឈីនៅគ្រប់គ្រងក្រុមហ៊ុនធំមួយពុកឈីឈីជាប្រុសគ្រប់លក្ខរឿងលប់ស្អីនឹងមេតបចៅសៀសម្រាប់សត្រូវគ្រប់ទិសទីកូនក្អែកតាមរកពុកពុកស៊ីនដឺរីឡាអ្នកអង្គម្ចាស់ព្រឺសោមិនបានទៅច្រឡំអញ្ចឹងទៅបងប្អូនសុំជាផ្លូវមួយសូមមកជញ្ជូនលោកពុកមេដេកក្លាប់ចាស់ចិនដាយុនចិនដាយុនឆ្លងភពជន់ទី1អែខ្លួនមើលមុខគ្នាមានអីប្រាប់ខ្លួនអត់យ៉ាបាក់ជ្រួញមកភ្នត់បាទមិនទៅជិះអញ្ចឹងអត់ទៅស្ដាប់ខ្ញុំទៅឯងយាយយេនៅហូបស្រាតាតានឹងកំពិនលោកមាត់បាក់ហំពីពុកនេះបាយអស់ហើយនរណាខ្លះរងអំពើហង្សាជន់គ្នាវាយគ្នាទៀតហើយប្រពន្ធខ្ញុំចូលមកហើយក៏មកចុំកដាមុខឡើងហើមកចាប់ពីពេលនេះទៅយើងត្រូវបដូរវិធីរស់នៅដោយចាប់ផ្ដើមពីការបដិសេធដៃគូអត់អត់អត់កំហឹងសាពេកលេងធ្នោបានហើយពីគីនេះជីត្រូវមែនអូនឲ្យឆ្វេងឆ្វេងអូនឲ្យស្ដាំស្ដាំប្រកបចាំតែធ្វើតាមតែស្រីស្រីទៅខ្ញុំពេញចិត្តតាតានៅពេលនេះខំប្រឹងឡើងស្បាអូយពលលប់អីនឹងពាក់វ៉ាន់តាខ្មៅហើយវិធ័យមកលក់មុខខ្ញុំមែនទេមកដោះចោលសិនមើលរឿងបងខើកាយខ្លួនចាក់បញ្ចាំងនៅរោងភាពយន្តថ្ងៃទី21មករា